សួស្តីខ្ញុំឈ្មោះហារីលើកនេះខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាថាតើត្រូវធ្វើដូចម្តេចនៅពេលមានព្យុះតាយហ្វូនជាដំបូងព្យុះតាយហ្វូនគឺជាភាពធម្មជាតិក្នុងការបង្កើតខ្យល់ខ្លាំងនិងភ្លៀងខ្លាំងដែលកើតឡើងនៅសមុទ្រក្តៅដោយសារតែភ្លៀងខ្លាំងនិងខ្យល់ខ្លាំងអាចធ្វើឲ្យផ្ទះបាក់បែកឬរថភ្លើងឈប់ដំណើរការបានផងដែរភ្លៀងធ្លាក់ច្រើនមានប្រភេទធំចម្បងពីរប្រភេទខ្ញុំនឹងណែនាំពាក្យពីរមួយឲ្យស្គាល់ឧទាហរណ៍មានពាក្យថាកំភ្លៀងធំនិងកំភ្លៀងធ្លាក់ខ្លាំងក្នុងតំបន់តូចខ្ញុំនឹងពន្យល់ពីភាពខុសគ្នារវាងពីរនេះមួយទី1ភ្លៀងធំគឺជាភ្លៀងដែលធ្លាក់យូរនៅលើតំបន់ធំហើយមានគ្រោះថ្នាក់ដល់ផ្ទះនិងជីវិតមនុស្សទី2គឺភ្លៀងធ្លាក់ខ្លាំងក្នុងតំបន់តូចគឺជាភ្លៀងធ្លាក់ខ្លាំងក្នុងរយៈពេលប៉ុន្មានម៉ោងនៅតំបន់តែមួយសូមចងចាំឲ្យបានដូច្នេះប្រសិនបើមានភ្លៀងធំដោយសារប៉ះពាល់ពីព្យុះតៃហ្វុងតើអ្នកគិតថាអ្វីខ្លះអាចកើតឡើងយើងមកមើលវីដេអូមួយនេះពេលភ្លៀងធ្លាក់ច្រើនទឹកក្នុងទន្លេនិងសមុទ្រអាចលើសហើយហូរចូលមកកាន់ទីក្រុងដែលអ្នករស់នៅល្បឿននៃទឹកដែលហូរចូលមកគឺលឿនខ្លាំងណាស់ពេលភ្លៀងនិងខ្យល់កាន់តែខ្លាំងយើងនឹងណែនាំអំពីអ្វីដែលត្រូវធ្វើអ្វីដែលសំខាន់ជាងគេគឺអ្នកត្រូវដាក់សុវត្ថិភាពរបស់អ្នកជាលើកដំបូងបំផុតក្រៅពីនេះមានការរៀបចំខ្លះដូចជាត្រូវពិនិត្យព័ត៌មានថ្មីកុំទៅជិតទន្លេឬសមុទ្រឡើយយើងនឹងណែនាំចំណុចសំខាន់ពេលត្រូវជៀសវាងដូចគ្នានេះដែរអ្វីដែលសំខាន់ជាងគេគឺអ្នកត្រូវដាក់សុវត្ថិភាពរបស់អ្នកជាលើកដំបូងបំផុតក្រៅពីនេះមានការរៀបចំខ្លះដូចជាស្លៀកពាក់សម្លៀកបំពាក់ដែលគ្របស្បែកនិងស្បែកជើងដែលគ្របបម្រាមជើងហើយពេលដើរខាងក្រៅត្រូវប្រុងប្រយ័ត្នមិនចាំបាច់ធ្វើអស់ទាំងអស់ទេគ្រាន់តែធ្វើអ្វីដែលអាចធ្វើបានដើម្បីរក្សាសុវត្ថិភាពរបស់អ្នកនិងមនុស្សនៅជុំវិញសូមអរគុណដែលបានមើលវីដេអូនេះសូមមើលវីដេអូបន្ទាប់ផងដែរ